តិចតួចស្ដាំដៃនេះអ៊ំណាឃើញទេបាទគេធ្វើទីក្រុងរណបប៉ុន្តែអត់មានមនុស្សនៅអ៊ំនៅតិចតួចគេថតរឿងខ្មៅរឿងអីកន្លែងហ្នឹងឯងបាទប៉ុន្តែគ្មានមានខ្មៅមកពីណាអ៊ំអើយបាទសិង្ហបុរីនៅខាងមុខអានេះសិង្ហបុរីផាយទាំងអស់អ៊ំនេះសិង្ហបុរីមាន4កំពង់ផាយធំធំណាអានេះនៅខាងម៉ាឡេនៅខាងជោហូបាទអាហ្នឹងល្បីតាមពិតវាចង់និយាយថាវាអឺខ្ញុំក៏អត់ច្បាស់ថាគេចំណាយដើមទុនមកធ្វើកន្លែងហ្នឹងដើម្បីអីចឹងណាបើគេចង់បង្កើតទីក្រុងមួយណាបាទប៉ុន្តែដល់ពេលជាក់ស្ដែងវាទៅជាអត់មានវិនិយោគិនណាឬក៏មានអ្នកណាគេមកធ្វើបន្តបាទចុះពិបាកនិយាយដែរថាដែរអ៊ំបាទអានេះយើងអត់ដឹងថាគោលនយោបាយគេរបៀបម៉េចទេណាប៉ុន្តែការរៀបចំស្អាតណាបាទមានសងខាងខាងហ្នឹងក៏មានខាងឆ្វេងក៏មានមកខាងឆ្វេងអត់សូវហ្មងទេបាទអានេះចូលដីសិង្ហបុរីណាបាទព្រំដែនត្រូវមកក្រហមនេះខ្ញុំឃើញទេពាក់កណ្ដាលម្នាក់បាទកន្លែងគេដាក់ក្រហមក្រហមហ្នឹងណា បើនិយាយទៅទឹកដីសិង្ហបុរីបាទអឺអត់ធំទេត្រឹមតែពីមុនស្មើនឹងកោះត្រល់យើងឯងបាទឥឡូវកោះត្រល់យើងផាន់គេហើយបាទអញ្ចឹងកុំឈឺចាប់អីបងប្អូនណាបាទឈឺឆ្អែតហើយបាទអូហូយឈឺឈឺយ៉ាងនេះសិង្ហបុរីពីមុនទៅ500គីឡូម៉ែត្រក្រេជាងតែឥឡូវនេះឡើងដល់700គីឡូម៉ែត្រក្រេជាងបាទដេកសាច់យើងហ្មងបាទដេកសាច់យើងដីដែលល្អបំផុតលើពិភពលោកបាទគេគេគេមានគេហៅគេថាម៉េចគេមានការផ្លាស់ប្ដូរគ្នាអញ្ចឹងណាបាទអញ្ចឹងវាអារម្មណ៍ថាសិង្ហបុរីដូចដីយើងដែរអញ្ចឹងត្រូវអងបាទគេយកធាតុផ្សំពីដីយើងនេះខ្សាច់ស៊ីម៉ង់ផ្សេងផ្សេងៗយកមកពីស្រុកខ្មែរទាំងអស់ហ៎អងបាទមកធ្វើអាគារឬអីហ្នឹងណាបាទទៅវិញទៅមកហ្នឹងឯងគេថាសមាហរណកម្មពាណិជ្ជកម្មអូននិយាយដូចដឹងខ្លាំងណាស់អូនណាធ្វើទៅធួបើដឹងដល់សេដ្ឋកិច្ចទៀតបាទដឹងច្រើនពេកដើរជីវិតខ្ញុំកំសត់ណាស់កាន់តែវលីអូនបាទជាតយន្តហោះឯងថ្ងៃ មើលពីស្រុកខ្មែរទៅអូយកូនអញលយណាជិះយន្តហោះឲ្យខ្មើតដល់នេះមើល